យល់សប្តិឃើញអីគេបងនិយាយមើល បងដេកយល់សពឃើញបងមានសង្សារ10នាក់ ហើយមិនបងភ័យ មនុស្សបងស្មោះមិនគួរយល់សពអញ្ចឹងទេបងភ័យណា អូបងភ័យហ៎គ្រាន់យល់សប្តិហ្នឹង យល់សពហ្នឹងក៏បងភ័យដែរបងមិនគួរយល់សពអញ្ចឹងទេបងមានប្រពន្ធហើយមនុស្សស្មោះធម្មតាមនុស្សស្មោះឲ្យតែយល់សពឃើញអញ្ចឹងអញ្ចឹងភ័យញ័រដៃហ្មង អត់អីទេបងគ្រាន់យល់សប្តិតា តែបងភ័យបងមិនគួរយល់សពអញ្ចឹងទេ ហើយបងឯងយល់សប្តិមានសង្សារមកដល់10នាក់ហ្មង បាទបងស្អប់ខ្លួនឯងក្នុងយល់សពហ្នឹងណាបងភ័យហ្មងអើយមិនបានអញទៅយល់សពអញ្ចឹងមនុស្សស្មោះទេអញមិនមិនគួរណាយល់សពអញ្ចឹងឯងបើប្រពន្ធអញដឹងមិនទៅអើយភ័យហ្នឹងនេះសុកសុកទៅយល់សពឃើញអញ្ចឹងបានស្អប់ខ្លួនឯងហ្មងណា បង អើយគិតមិនលើគិតមិនអឺប្រពន្ធអញមកឡើយអើយភ័យហ៎ បងកាត់អីហ្នឹងបងធ្វើមកខុយភ័យម៉េះ បងភ័យអូន បងភ័យរឿងអីមកស្លេកស្លេកចឹង យប់មិញមកដេកយល់សពអាក្រក់ មើលបងយល់សប្តិអាក្រក់អីគេប្រាប់អូនមើល បងដេកយល់សពអាក្រក់ យល់សប្តិឃើញអី បងភ័យ បងនិយាយមើល បងមិនគួរណាយល់សពចឹងសោះ បងនិយាយមើលយល់សប្តិឃើញអីគេបានភ័យដល់ថ្នាក់ហ្នឹង បងភ័យហ៎ បងយល់សប្តិឃើញអីគេបងនិយាយមើល បងដេកយល់សពឃើញបងមានសង្សារ10នាក់ ហើយមិនបងភ័យ មនុស្សបងស្មោះមិនគួរយល់សពអញ្ចឹងទេបងភ័យហ៎ អូបងភ័យហ៎គ្រាន់យល់សប្តិហ្នឹង យល់សពហ្នឹងក៏បងភ័យដែរបងមិនគួរយល់សពអញ្ចឹងទេបងមានប្រពន្ធហើយមនុស្សស្មោះធម្មតាមនុស្សស្មោះឲ្យតែយល់សពឃើញអញ្ចឹងអញ្ចឹងភ័យញ័រដៃហ្មង អត់អីទេបងគ្រាន់យល់សប្តិតា តែបងភ័យបងមិនគួរយល់សពអញ្ចឹងទេ ហើយបងឯងយល់សប្តិមានសង្សារមកដល់10នាក់ហ្មង បាទបងស្អប់ខ្លួនឯងក្នុងយល់សពហ្នឹងណាបងភ័យហ្មង